ស្រីស្អាតពីបាក់ខ្លាំងណាស់ទោះតែធ្វើមកក្រាំងទទួលយកគ្រប់ហួយវ័យត្រូវគេមើលស្រាលបន្តៀបបន្ថោកតម្លៃខ្ញុំមិនស្អាតក៏ក្រៃស្នេហ៍ស្រីបានសោកាស្នេហ៍ស្រីអ្នកមានត្រូវឈឺបេះដូងពេលគេខឹងម្ដងម្ដងទុកយើងដូចជាតុងកតាវាដំជ្រាំងឆ្អឹងយ៉ាងណាក៏មិនដែលថាអំណាចប្រពន្ធអស្ចារ្យជីវ៉ាមិនដែលយល់ឡើយក្រន់បងក្រតើខុសត្រង់ណាសូមចិត្តជីវ៉ាតបស្នេហ៍វិញមិនបានធ្វើល្អដាក់បងមកក្រាំងទទួលយកគ្រប់ហួយវ័យត្រូវគេមើលស្រាលបន្តៀបបន្ថោកតម្លៃខ្ញុំមិនស្អាតក៏ក្រៃស្នេហ៍ស្រីបានសោកាស្នេហ៍ស្រីអ្នកមានត្រូវឈឺបេះដូងពេលគេខឹងម្ដងម្ដងទុកយើងដូចជាតុងកតាវាដំជ្រាំងឆ្អឹងយ៉ាងណាក៏មិនដែលថាអំណាចប្រពន្ធអស្ចារ្យជីវ៉ាមិនដែលយល់ឡើយក្រន់បងក្រតើខុសត្រង់ណាសូមចិត្តជីវ៉ាតបស្នេហ៍វិញមិនបាន